តែប្រិយមិត្តដែលនិយមគ្រប់គ្រង Channel AI Speed Education ក៏ដូចបងប្អូនសិស្សានុសិស្សនិស្សិតដែលតែងគ្រប់គ្រងពាក់ព័ន្ធទៅនឹងធានបទរបស់អ្នកគ្រូនៅថ្ងៃនេះដែរជាមួយ AI Speed Education នឹងធ្វើការបង្ហាញបងប្អូនពាក់ព័ន្ធទៅនឹងរបៀបក្នុងការបំពេញទេសភាពនៅក្នុងរូបភាពដើមក្នុងកម្មវិធី Adobe Photoshop 2021ចាអញ្ចឹងទម្រង់ដើមនៃរូបភាពគឺមានលក្ខណៈមិនពេញលេញចាខ្មៅខ្មៅហ្នឹងណាហើយយើងធ្វើយ៉ាងណាឲ្យវាទៅជាទម្រង់រូបភាពពេញពេញលេញបែបនេះអញ្ចឹងយើងមកប្រៀបធៀបតើរូបភាពដើមនិងរូបភាពកែតម្រូវមានលក្ខណៈខុសគ្នាដូចម្ដេចអញ្ចឹងនេះគឺជាទម្រង់រូបភាពដើមគឺមានន័យថាវាមានទម្រង់ការឈូកហើយនឹងកន្លែងផ្ទៃនេះគឺខើចចាហើយដល់ពេលនេះក្រោយពេលយើងកែចាចឹងយើងមកមើលទាំងអស់គ្នាណាយើងឃើញទេសភាពនេះមានទំហំធំក្រោយពេលយើងកែគឺមានទម្រង់ទេសភាពបន្ថែមអញ្ចឹងមានកន្លែងនេះគឺមាននេះបើយើងមើលកន្លែងភ្លើងភ្លឺនេះគោមនេះណាពលឺគោមភ្លើងនេះគឺនៅក្បែរហ្នឹងគឺត្រូវបានកាត់ប៉ុន្តែបន្ទាប់មកយើងបន្ថែមផ្ទៃរបស់វាបន្តទៀតឲ្យវា design មកឲ្យស័ក្តិសមជាមួយនឹងផ្ទៃរូបភាពរបស់យើងតែម្ដងចឹងយើងមិនគូបន្ថែមគឺបន្ថែមឲ្យយើងជាស្រេចតែម្ដងណាអញ្ចឹងមានន័យថាទំហំនៃការកែតម្រូវគឺធ្វើផ្ទៃទេសភាពនោះមានទំហំធំអញ្ចឹងកន្លែងនេះឃើញទេកន្លែងដបងគាត់អង្គុយកន្លែងលើដបងតែកន្លែងនេះគឺមានទេសភាពនៅខាងក្រោយមានតិចទៀតមានសមោលមានអីចឹងទៅចាបន្ថែមទៀត OK អញ្ចឹងយើងកុំឲ្យខាតពេលវេលាយើងចូលមកកាន់ការកែរៀបចំឲ្យយើងតែម្ដងពាក់ព័ន្ធទៅនឹងការរៀបចំនៅក្នុងកម្មវិធី Adobe Photoshop របស់យើងគឺអ្នកនរគ្នាគ្រាន់តែមានន័យថាយើងបើករូបភាពនឹងហើយយើងធ្វើការកំណត់ចាកំណត់យករូបភាពនឹងដោះសោមកដើម្បីឲ្យយើងប្រើការប៉ុន្តែយើងប្រើ shortcut Control J មកចាយើងប្រើ Control J មកលឿនចាអញ្ចឹងបន្តមកទៀតយើងធ្វើការគូសទៅលើផ្នែកដែលយើងចង់ចម្លងទេសភាពហ្នឹងឬក៏កន្លែងដែលទំនេរចោលមិនពេញលេញហ្នឹងយើងគូសកន្លែងហ្នឹងមកដែលប្រើ option shortcut M ឬក៏ Marquee tool ចាឬក៏ចុច keyboard យើងគឺអក្សរ M ហើយបន្តមកទៀតយើង select ចំកន្លែងដែលយើងខ្វះខាតហ្នឹងហើយយើងចូល menu edit របស់យើងហើយបន្ទាប់មកយើងស្វែងរកពាក្យ content aware fill ហើយយើងធ្វើការរងចាំឲ្យវាដំណើរការហើយយើងមើលទៅហើយ OK ជាការស្រេច OK អញ្ចឹងបើសិនជាគ្រូអានទៅយើងបានការអនុវត្តឡើងឥឡូវយើងចូលមកកាន់ការងាររបស់យើងវិញម្ដងអានេះគឺ project មុនអញ្ចឹងអ្នកគ្រូធ្វើការ open file open ឬក៏ control O ទៅលើរូបភាពដើមរបស់យើងគឺទម្រង់រូបភាពដើមគឺរូបភាពនេះចាគឺមានទេសភាពនេះឃើញណានេះនេះចានៅផ្ទៃនេះដោយសារជាប់សោអញ្ចឹងយើង control J មួយមកដើម្បី copy វាដែលអ្នកគ្រូធ្វើ duplicate វារាល់ដងនេះយើង copy បែបនេះណាចាវាមកស្ដាប់ duplicate layer ហ្នឹងចាតែនេះគ្រូសុំបិទបិទច្បាប់ដើមយើងមកកែតម្រូវច្បាប់តែយើងកំពុង copy ចាអញ្ចឹងខ្ញុំឃើញផ្ទៃកន្លែងនេះវាពណ៌ខ្មៅណាកន្លែងពណ៌ខ្មៅនោះគឺវាខ្វះខាតអញ្ចឹងខ្ញុំចុចឲ្យ mark tool marquee tool នោះឬក៏ shortcut វិញអក្សរ M ហើយយើងយកពាក្យយកកន្លែង option បែប rectangle គឺរាងចាក់ទៅកោងកែងរាងការ៉េណាណាចាយើងរើសហ្នឹងចុចអក្សរ M មកហើយយើងគូសកន្លែងដែលផ្នែកបាត់គូសពីលើមកហើយយើងមកភ្ជាប់មកកន្លែងរូបភាពដែលយើងទៅចាហើយយើងចុច shift ចា shift យើងធ្វើឲ្យហើយហ្មងកុំឲ្យពិបាកពីរដងតែយើងធ្វើបែបនេះតាំងពីផ្នែកខាងលើខាងក្រោមឲ្យតែបញ្ជាក់ណាបានតែទេសភាពអីទេចាពិច្រើនហើយចំពោះឲ្យបន្ថែមទៀតអានឹងប្រហែលយើងត្រូវការ plug in បន្ថែមទៀតចំពោះ version ក្រោយៗទៀតប្រហែលជាមានការរៀបចំបែបផ្សេងទៀត OK បន្ទាប់ពីយើង select រួចហើយយើងចូលទៅលើ edit ហើយយើងយកពាក្យ content aware fill ចាហើយយើងធ្វើការរងចាំវាបន្តិចមកឲ្យវាដំណើរការទៅដើម្បីឲ្យរូបភាពនោះវាពេញនៅក្នុងផ្ទៃដែលយើងបានកំណត់ត្រូវការវាគូហ្នឹងចាអញ្ចឹងនេះឃើញទេវាបន្ថែមមកយើងហើយយើងមើលសិនទៅរងចាំវាទៅហើយយើងចុច OK ជាការស្រេចអញ្ចឹងនេះឃើញទេកន្លែងផ្ទៃដែលតំណេហ្នឹងគឺបានវាចំពីហើយអញ្ចឹងនេះអឺជាតម្រងអ្នកគ្រូទាញទៅលើចាទម្រង់ដើមមកវានេះយើងបិទមកនេះទម្រង់ដើមចានេះគឺទម្រង់កែតម្រូវចាអញ្ចឹងយើងមើលឃើញទេចាខុសគ្នាបែបនេះគឺមានបន្ថែមទេសភាព OK អញ្ចឹងនៅក្នុងវីដេអូនេះគឺអ្នកគ្រូមានតែប៉ុណ្្នឹងទេបើសិនបងប្អូនបងប្រិយប្រិយមិត្តមានចំណាប់អារម្មណ៍ចង់ធ្វើការសិក្សាវគ្គខ្លីដូចជានឹងអ្នកនេះនេះអាចធ្វើការម្ដងតាមរយៈលេខទូរស័ព្ទ012 8 8 ដល់ពេលនេះដែរនឹងខ្ញុំសូមអរគុណនិងសូមគោរពលាហើយក៏សូមខន្តីថេទោសរាល់កំហុសឆ្គងក្នុងការបកស្រាយដែរអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.